ភាសាខ្មែរការស្ដាប់អត្ថបទបទបង្ហាញអំពីផលិតផលចម្លាក់ថ្មកែវជំរាបសួរខ្ញុំបាទឈ្មោះសុគន្ធឧត្តមមានតួនាទីជាអ្នកសារព័ត៌មានសូមធ្វើបទបង្ហាញអំពីផលិតផលចម្លាក់ថ្មកែវថ្មកែវគឺជាអត្តសញ្ញាណរបស់ខេត្តពោធិ៍សាត់ដែលបានបង្ហាញតាមរយៈការស្ថាបនារូបផ្ទាល់ខាត់ដ៏ធំមួយដោយរចនាដូចថ្មកែវថ្មកែវជាប្រភេទរ៉ែម្យ៉ាងដែលមាននៅលើភ្នំយ៉ននិងភ្នំតាសៃស្ថិតនៅក្នុងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ដោយក្រុមហ៊ុនមួយចំនួនបានវិនិយោគនៅលើភ្នំទាំងនេះដើម្បីធ្វើសកម្មភាពយករ៉ែថ្មកែវធ្វើអាជីវកម្មក្នុងសិប្បកម្មជាច្រើនដើម្បីកែច្នៃថ្មកែវធ្វើជាព្រះរូបអប្សរាផ្តិលត្រីថូផ្កានិងរូបផ្សេងៗជាច្រើនទៀតចម្លាក់ថ្មកែវនេះគឺមានសារៈសំខាន់និងមានប្រយោជន៍ជាច្រើនដល់ប្រជាជននៅទីនេះដោយបានលើកកម្ពស់ជីវភាពប្រជាជនតាមរយៈការប្រកបមុខរបរចម្លាក់និងចូលរួមថែរក្សាស្នាដៃរបស់ខ្មែរដែលបានបន្សល់ទុកពីបុព្វបុរសខ្មែរម្យ៉ាងទៀតចម្លាក់ថ្មកែវនេះបានបម្រើឲ្យសាសនាជាច្រើនដោយធ្វើជារូបផ្សេងៗដោយគោរពបូជាដែលគេច្រើនធ្វើអំពីថ្មកែវជាងប្រភេទក្រមួននិងប្រភេទខៀវថ្លាទោះជាយ៉ាងណាក៏ប្រជាជនបែរងាកមកចាប់អាជីពជាជាងចម្លាក់អំពីឈើវិញម្ដងដោយមានភាពងាយស្រួលក្នុងការឆ្លាក់ព្រោះតែសាច់ឈើវាផុយតែវាមិនងាយបាក់ហើយស្រួលធ្វើនិងឆាប់ជាងថ្មកែវរូបចម្លាក់ថ្មកែវងាយនឹងបាក់បែកហើយថ្មកែវដែលច្នៃរួចមានតម្លៃថ្លៃជាងចម្លាក់អំពីឈើជាងចម្លាក់ថ្មកែវក៏នៅតែបន្តនៅក្នុងការឆ្លាក់ដើម្បីលើកស្ទួយផលិតផលរបស់ខ្មែរនិងចូលរួមបន្តថែរក្សាវប្បធម៌ខ្មែរមួយនេះឲ្យកាន់តែប្រសើរឡើងដើម្បីឲ្យល្បីលន្ទឺដល់ឆាកអន្តរជាតិសូមអរគុណ